ចូលបន្តិចដើម្បីបង្កើនរសជាតិនឹងមកគៀនថ្ងៃនេះគឺបានច្រើនលក់លាស់ហើយបងប្អូនចាគឺមុខម្ហូបនេះគឺងាយៗណាស់ហើយលឿនទេបងប្អូនគឺអត់ប្រើយ៉ាងពេកទេ